បាទសួស្តីបងប្អូននិស្សិតទាំងអស់ឥឡូវលោកគ្រូនឹងបង្ហាញពីការសិក្សានៅមុខវិជ្ជា System Analysis បាទ and Analysis បាទអញ្ចឹងបងប្អូននិស្សិតទាំងអស់យល់ដឹងអំពីមុខវិជ្ជាគេហៅថាការវិភាគហើយនិងការ design ប្រព័ន្ធដើម្បីឲ្យការអភិវឌ្ឍប្រព័ន្ធមួយប្រកបដោយគុណភាពបាទអញ្ចឹងនៅក្នុងចំណុចចាប់ផ្ដើមនេះលោកគ្រូនឹងបង្ហាញពី learning outcome បាទរបស់ប្រព័ន្ធអញ្ចឹងមុននឹងចូលដល់ហ្នឹងលោកគ្រូសូមឲ្យបងប្អូនទាំងអស់ដែលសិក្សាជាមួយនឹង AU e-learning របស់សាកលវិទ្យាល័យអាចមានបញ្ហាឬក៏បច្ចេកទេសឬក៏បញ្ហាផ្សេងៗអាចទំនាក់ទំនងលោកគ្រូកែវតុងហេងនិងលោកគ្រូក្រឹមចន្ទធាដែលគាត់នឹងជួយសម្របសម្រួលទៅលើគេហៅថាប្រព័ន្ធការសិក្សារបស់បងប្អូននៅពេលកំឡុងពេលសិក្សានឹងឯងបាទអញ្ចឹងយើងមើលនៅក្នុងមុខវិជ្ជាដែលរៀបចំឡើងគឺក្នុងគោលបំណងផ្ដល់ឲ្យនិស្សិតនៅចំណេះដឹងដែលคล้ายទៅជាអ្នកគេហៅថាផ្ដល់គំនិត concept ឬក៏គោលការណ៍ឬក៏ដំណាក់កាលរបស់ information system analysis and design អញ្ចឹងនិស្សិតនឹងសិក្សាជាក្រុមគេហៅថា system develop និងវិធីសាស្ត្រផ្សេងៗឬក៏ឧបករណ៍ក៏បច្ចេកទេសផ្សេងៗដែលប្រើនៅក្នុង system analysis បាទ and design ហ្នឹងចឹងការសិក្សាពី requirement definition and design and development document និង system development life cycle ឬក៏ prototype data model ដែលចូលរួមក្នុងការប្រើប្រាស់ដើម្បីលើកយកមកបង្ហាញហើយនិស្សិតនឹងសិក្សាពីបច្ចេកទេសវិភាគបាទឬក៏ model information system requirement ដែលការស្នើ information system solution និងការកសាងគេហៅថា information system ដែលសម្របសម្រួលទៅតាមតម្រូវការបាទអញ្ចឹងគោលបំណងនៃមុខវិជ្ជានេះគឺសំខាន់សម្រាប់ឲ្យបងប្អូននិស្សិតទាំងអស់អាចក្លាយជាអ្នកគេហៅ consultant សម្រាប់ក្រុមហ៊ុនឬក៏អ្នកដែលវិភាគឬក៏ឧបករណ៍ក្នុងការវិភាគសម្រាប់ក្រុមហ៊ុនប្រព័ន្ធរបស់ក្រុមហ៊ុនមួយដើម្បីឲ្យប្រព័ន្ធនោះវាដំណើរការឲ្យនឹងសមស្របទៅតាមតម្រូវការរបស់ក្រុមហ៊ុនបាទអញ្ចឹងនៅក្នុងលទ្ធផលនៃការសិក្សាចុចក្រោយពីបងប្អូនសិក្សាចប់នឹងទទួលបាន7ចំណុចចំណុចទី1គឺអាចរៀបរាប់ទ្រឹស្ដីពាក្យបច្ចេកទេសឧបករណ៍ផ្សេងៗនៅក្នុង system analysis and design បាទមានន័យថាទ្រឹស្ដីឬក៏ពាក្យបច្ចេកទេសឬក៏ឧបករណ៍ដែលត្រូវការប្រើនៅក្នុងមុខវិជ្ជាហ្នឹងបងប្អូននឹងយល់ការអនុវត្តទ្រឹស្ដីនិងការអនុវត្តជាក់ស្ដែងបាទអញ្ចឹងទ្រឹស្ដីដែលអនុវត្តហើយនិងអនុវត្តជាក់ស្ដែងតើត្រូវធ្វើយ៉ាងម៉េចបាទការបកស្រាយនិងការរៀបចំនិមិត្តសញ្ញាដំណើរការរបស់ប្រព័ន្ធអញ្ចឹងបងប្អូនអាចបញ្យល់អាចការបកស្រាយពីដំណើរការរបស់ប្រព័ន្ធអាចវិភាគឬក៏កំណត់បញ្ហាដោះស្រាយបញ្ហារបស់គម្រោងបង្កើតកម្មវិធីគ្រប់គ្រងទិន្នន័យផ្សេងៗរបស់ស្ថាប័នមានបទពិសោធន៍ក្នុងការធ្វើបទបង្ហាញដោយប្រកបការជឿជាក់និងសមត្ថភាពការងារជាក្រុមបាទអញ្ចឹងការធ្វើប្រព័ន្ធការវិភាគគឺត្រូវការធ្វើការងារជាក្រុមដែលផ្ដល់ចំណេះដឹងឲ្យគ្នាបានយ៉ាងពេញលេញបាទអញ្ចឹងបើសិនជាបងប្អូនសិក្សាបងប្អូននឹងអាចទទួលបានលទ្ធផលសិក្សាបែបហ្នឹងបាទហើយនៅក្នុងគេហៅថាមេរៀនបាទយើងសិក្សាចំនួន5គឺការណែនាំការរចនាប្រព័ន្ធការពិនិត្យបច្ច័យបឋមគេហៅ model តម្រូវការ model ទិន្នន័យនិងដំណើរការ model កម្មបទគេហៅថា object modeling គេហៅថាអន្តរភាពរចនាប្រព័ន្ធបាទនេះគឺជាគេហៅថាចំណុចសំខាន់សម្រាប់ការសិក្សាបាទនេះគឺជាបន្ទុកដែលបងប្អូននឹងទទួលបាននៅពេលដែលបងប្អូនមានវត្តមាន login ប្រព័ន្ធការចូលរួម conference Telegram ជាមួយគ្រូកិច្ចការស្រាវជ្រាវប្រឡងពាក់កណ្ដាលវគ្គហើយនិងការប្រឡងពាក់បញ្ចប់វគ្គបាទឆមាសបាទអញ្ចឹងអរគុណដែលបងប្អូនបានសិក្សាហើយសង្ឃឹមថាអាចវីដេអូនេះអាចនឹងណែនាំបងប្អូនឲ្យយល់ពីគោលបំណងសិក្សាបាទសូមអរគុណ